សួស្តីលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយសពិសីលទ្ធផលបណ្ដាអាសន្នបកប្រជាជនឈ្នះឆ្នោតលើសលប់ហួសពីការរំពឹងទុករបស់ខ្លួនក្រុមប្រឹក្សាធម្មនុញ្ញនិងជំនុំជម្រះលើសំណុំរឿងយុទ្ធនាការមរៀនដៃស្អាតនៅពាក់កណ្ដាលខែនេះប្រឈមនឹងទណ្ឌកម្មអាមេរិកប្រាក់ទូគីធ្លាក់ចុះ 10%ប្រធាននាយកដ្ឋានទូគីអំពីវនីវឲ្យពលរដ្ឋជួយគ្រប់គ្រងរូបិយប័ណ្ណជាតិមនុស្ស9អ្នកស្លាប់នៅក្នុងបាតុវហេតុធ្លាក់អធំភេកចៈនៅភៀកកណ្ដាលប្រទេសជប៉ុន RFI គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបនៅព្រឹកថ្ងៃសៅរ៍នេះបានប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដោយបង្ហាញថាបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតជាង 4,880,000 សម្លេងនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នេះតួលេខនេះគឺមានចំនួនច្រើនជាងលទ្ធផលក្រៅផ្លូវការដែលប្រកាសឡើងដោយបកកណ្ដាលអំណាចដែលថាមានសម្លេងឆ្នោតជាង 4,870,000 សម្លេងវ៉ាន់សកុនធីរីការលទ្ធផលបោះឆ្នោតបន្តអាសន្នរបស់កោជបបានបង្ហាញថាប្រជាប្រដ្ឋខ្មែរចំនួន 7.5 លាននាក់ឬ 83.02% បានចេញទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ថ្ងៃទី29កក្កដាក្នុងនោះគណបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលបានសម្លេងឆ្នោត 4,889,113 សម្លេងហើយតាមពីក្រោយតែដាច់ឆ្ងាយមែនទែនដោយគណបកហ៊ុនសិមពេចរបស់សម្តេចក្រមព្រះនរោត្តមរណារិនដែលទទួលបានសម្លេងឆ្នោតជាង37,000សម្លេងគណៈបកសម្ព័ន្ធអបីប្រជាធិបតេយ្យរបស់លោកខំវាសនាវិញទទួលបានសម្លេងឆ្នោតជាង300,000សម្លេងបន្តកន្ទុយពីក្រោយដោយគណៈបកឆន្ទៈខ្មែររបស់កូនប្រុសលោកគង់គំដែលទទួលបានសម្លេងឆ្នោតជាង21,000សម្លេងរីឯគណៈបកខ្មែររួមរំចិត្តរបស់លោកញឹកប៊ុនឆៃទទួលបានសម្លេងជិត100,000សម្លេងខណៈគណៈបកប្រជាធិបតេយ្យមូលដ្ឋានរបស់លោកចុងសង្កូម៉ាទទួលបានសម្លេងឆ្នោតជាង70,000សម្លេងចំណែកឯគណៈបកចំនួន15ផ្សេងទៀតភាគច្រើនទទួលបានសម្លេងក្នុងខ្ទង់ម៉ឺនក៏ប៉ុន្តែក៏មានគណៈបកចំនួន3ទៀតគឺគណៈបករស្មីខេមរាគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យនិងគណៈបកមាតុភូមិយើងទទួលបានសម្លេងឆ្នោតក្រោមខ្ទង់ម៉ឺនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខគណៈបកប្រជាជនកម្ពុជាដែលទទួលបានសម្លេងឆ្នោតលើសលប់នៅអាណត្តិនេះបានចេញមកអរគុណប្រជាពលរដ្ឋខ្មែរដែលបានបោះឆ្នោតនិងផ្ដល់ទំនុកចិត្តមកលើរូបលោកនិងគណៈបកកណ្ដាលអំណាចក្រៅតែពីអរគុណលោកហ៊ុនសែនក៏បានប្រកាសបញ្ញាតាម Facebook របស់លោកនៅព្រឹកថ្ងៃសៅរ៍នេះថាលោកនឹងមិនឲ្យប្រជាពលរដ្ឋខ្មែរខកបំណងឡើយហើយថាច្បាស់ណាស់គឺកម្ពុជាត្រូវការសុខសន្តិភាពយូរអង្វែងដើម្បីមានពេលវេលាគ្រប់គ្រាន់ក្នុងការអភិវឌ្ឍប្រទេសឲ្យរីកចម្រើនសូមក៏សម្គាល់ថាបើទោះបីជាការបោះឆ្នោតជាតិនៅអាណត្តិទី6នេះមានប្រជាពលរដ្ឋទៅបោះឆ្នោតជាតិ7លានអ្នកក៏ពិតមែនក៏ប៉ុន្តែចំនួនសន្លឹកឆ្នោតបានការមានជាង6,360,000សន្លឹកហើយសន្លឹកឆ្នោតមិនបានការវិញមានចំនួនរហូតដល់ទៅជិត600,000សន្លឹកឯណោះនេះបើតាមលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នរបស់កោជបយ៉ាងណាក៏ដោយតាមរយៈលទ្ធផលបណ្ដោះអាសន្ននេះគឺអាចបង្ហាញច្បាស់ហើយថាអាសនៈទាំង125នៅក្នុងរដ្ឋសភានឹងធ្លាក់ទៅលើគណបកប្រជាជនកម្ពុជាទាំងអស់រដ្ឋសភានឹងបើកសម័យប្រជុំលើកដំបូងនៅថ្ងៃទី5ខែកញ្ញាខណៈរដ្ឋាភិបាលថ្មីនឹងត្រូវប្រកាសឡើងនៅថ្ងៃទី6កញ្ញាបន្ទាប់ពីកោជបនឹងប្រកាសលទ្ធផលបោះឆ្នោតផ្លូវការនៅថ្ងៃទី15ខែសីហាសប្តាហ៍ក្រោយនេះតើតើនឹងការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនៅថ្ងៃនេះដែរលោកសខេងរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានបញ្ជាឲ្យសមាជិកគ្រប់លំដាប់ថ្នាក់ពង្រឹងសន្តិសុខនិងសណ្ដាប់ធ្នាប់ឲ្យបានល្អប្រសើរលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងហាផ្ទៃបានអះអាងនៅថ្ងៃនេះថាស្ថានភាពសន្តិសុខនៅថ្ងៃប្រកាសលទ្ធផលបណ្ដោះអាសន្ននេះមានភាពស្ងប់ស្ងាត់ជាធម្មតាមិនមានអ្វីប្រែប្រួលគួរឲ្យកត់សម្គាល់ឡើយគណៈបកផ្នែកជប់ក្រកាលពីថ្ងៃម្សិលមិញបានធ្វើសន្និសីទសារព័ត៌មានប្រកាសថាខ្លួនមិនទទួលស្គាល់លទ្ធផលបោះឆ្នោតអាណត្តិទី6និងស្នើឲ្យមានការបោះឆ្នោតឡើងវិញប្រធានគណៈបកផ្នែកជប់ក្រលោកក្រវ៉ាញ់ដារ៉នបានប្រកាសតាមរយៈបណ្ដាញអ៊ីនធឺណិតពីសហរដ្ឋអាមេរិកមកថាគណៈបកលោកមិនទទួលស្គាល់លទ្ធផលបោះឆ្នោតកាលពីថ្ងៃទី29កក្កដាកន្លងទៅទីមិនទទួលស្គាល់ដោយសារមិនមានភាពប្រក្រតីនិងដំណាភាពគូជំរាបជូនថាគណៈបកផ្នែកជប់ក្រជាគណៈបកទី3ហើយដែលប្រកាសបដិសេធមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនិងសូមឲ្យមានការបោះឆ្នោតឡើងវិញបន្ទាប់ពីគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនិងគណៈបករស្មីខេមរា
មគម្រងក្រុមប្រឹក្សាធម្មនុញ្ញនឹងបើកសវនាការជំនុំជម្រះលើសំណុំរឿងពលរដ្ឋ3នាក់រស់នៅក្នុងខេត្តបាត់ដំបងតាក់ទងយុទ្ធនាការម្រាមដៃស្អាតនៅថ្ងៃទី15សីហាការជំនុំជម្រះធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាជំនុំជម្រះរបស់គូជបកាលពីថ្ងៃពុធទី8សីហាសម្រាប់លើកលែងការចាប់ប្រកាន់លើសកម្មជនបកប្រឆាំង2នាក់ក្នុងចំណោម5នាក់ដែលតម្រូវឲ្យបង់ថ្លៃផាកពិន័យក្នុងម្នាក់10លានរៀលតាក់ទងយុទ្ធនាការម្រាមដៃស្អាតយើងស្ដាប់អេងគឹមហុងលោកសំសុគង្គមេធាវីតំណាងឲ្យពលរដ្ឋចំនួន3នាក់បានអះអាងនៅថ្ងៃសៅរ៍នេះថាលោកមានក្តីសង្ឃឹមចំនួន2នៅពេលដែលសំណុំរឿងម្រាមដៃស្អាតនេះឡើងទៅដល់ដៃក្រុមប្រឹក្សាធម្មនុញ្ញនោះគឺពលរដ្ឋម្នាក់នឹងទទួលបានការលើកលែងការផាកពិន័យ10លានរៀលនិង2នាក់ទៀតក្នុងម្នាក់5លានរៀលប្រសិនបើការជំនុំជម្រះផ្អែកតាមទស្សនវិជ្ជាច្បាប់តែបើការជំនុំជម្រះផ្អែកទៅលើទស្សនវិជ្ជានយោបាយវិញសំណុំរឿងនេះនឹងមានសង្ឃឹមស្ដួចស្ដើងឬក៏មិនមានសង្ឃឹមសោះតែម្ដងនេះបាទតាមលោកមេធាវីសំសុគង្គលោកព្រំវិចិត្រអក្សរាអគ្គលេខាធិការរងក្រមប្រឹក្សាធម្មនុញ្ញនិងជាអ្នកនាំពាក្យក្រមប្រឹក្សាធម្មនុញ្ញបានគូបញ្ជាក់ថាក្រមប្រឹក្សាធម្មនុញ្ញបានចាត់មន្ត្រីជំនាញចុះធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវលើករណីនេះបន្ទាប់ពីទទួលបានពាក្យបណ្ដឹងនៅថ្ងៃទី10ខែសីហាហើយនៅពេលនេះស្ថាប័នកម្ពុជានេះកំពុងតែពិនិត្យក្នុងក្របខ័ណ្ឌបច្ចេកទេសដើម្បីដាក់ជូនក្រមប្រឹក្សាធម្មនុញ្ញដែលជាអង្គជំនុំជម្រះដើម្បីពិនិត្យសម្រេចបន្តទៀតអ្វីជាការកត់សម្គាល់នៅក្នុងចំណោមពលរដ្ឋទាំង5នាក់ដែលត្រូវបានចាប់ប្រកាន់ថាមានជាប់ទាក់ទងទៅនឹងយុទ្ធនាការម្រាមដៃស្អាតមុនការបោះឆ្នោតនេះគឺលោកជាជាវជាប្រធានគណៈកម្មការប្រតិបត្តិរបស់អតីតគណៈបកសង្គ្រោះជាតិប្រចាំខេត្តបាត់ដំបងនៅតែទទួលរងការផាកពិន័យចំនួន10លានរៀលដដែលគណៈបុគ្គល2នាក់ទៀតត្រូវបង់ថ្លៃផាកពិន័យក្នុងម្នាក់5លានរៀលបើតាមលោកសំសុគង្គនៅក្នុងសំណុំរឿងម្រាមដៃស្អាតនេះករណីខេត្តបាត់ដំបងធ្ងន់ធ្ងរជាងគេក្នុងចំណោមខេត្តឯទៀតដូចជាសៀមរាបព្រះសីហនុស្វាយរៀងនិងកំពតដោយខេត្តទាំងនេះបញ្ចប់ត្រឹមកលខបថ្នាក់ខេត្តប៉ុន្តែអញ្ញាកោដោយសម្រាប់ខេត្តកំពតក្រុមប្រឹក្សាជំនុំជម្រះកោជបនៅថ្ងៃសុក្រម្សិលមិញបានសម្រេចលើកលែងការផាកពិន័យលើមនុស្ស5នាក់ដែលពាក់ព័ន្ធនឹងយុទ្ធនាការរៀបដៃស្អាតនេះដែរបើតាមកោជបការសម្រេចនេះធ្វើឡើងក្រោយពីកោជបរកឃើញថាអ្នកទាំង5មិនបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការរៀបដៃស្អាតដោយខ្លួនឯងឡើយគួររំលឹកថាជុំវិញសំណុំរឿងយុទ្ធនាការរៀបដៃស្អាតនេះត្រូវបានអញ្ញាធិបតីទាញភ្ជាប់នឹងសកម្មភាពនៅក្រៅស្រុកដឹកនាំដោយលោកសាមរងស៊ីរដ្ឋបាលខេត្តក្រចេះបានជួបដំណឹងពីការផ្អាកចរាចរណ៍បណ្ដោះអាសន្នសម្រាប់រថយន្តធំធនផ្ទុកទំនិញលើសពី10តោនដែលធ្វើដំណើរឆ្លងកាត់តាមកំណត់ផ្លូវជាលេខ73ស្រុកឆ្លងខេត្តក្រចេះក្នុងកំឡុងពេលទឹកជំនន់ចាប់ពីថ្ងៃនេះតទៅនេះបើតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តក្រចេះចុះថ្ងៃទី11ខែសីហានេះរដ្ឋបាលខេត្តក្រចេះបានបញ្ជាក់ថាដោយសារកម្ពស់ទឹកទន្លេមេគង្គបានជន់ឡើងខ្ពស់ជាបន្តបន្ទាប់ឈានដល់កម្រិតប្រកាសអាសន្ននិងផ្លូវជាតិលេខ73ឆ្លងក្រចេះស្ថានភាពទឹកបានជន់ឡើងព្រាបទ្រង់ផ្លូវអាចបណ្ដាលឲ្យស្រុតផ្លូវស្រុតចិញ្ចាមក្បាលស្ពាននិងលូទៅទាំងផ្លូវដូច្នេះរថយន្តធំៗទាំងអស់ត្រូវផ្អាកធ្វើចរាចរណ៍ឆ្លងកាត់ជាបណ្ដោះអាសន្នយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងក្រុមហ៊ុនកូរ៉េខាងត្បូងយ៉ាងហោច3បាននាំចូលរ៉ែខ្ជុងថ្មនិងរ៉ែដែកពីកូរ៉េខាងជើងកាលពីឆ្នាំកន្លងទៅទង្វើបែបនេះទំនងជារំលោភទណ្ឌកម្មរបស់អង្គការសហប្រជាជាតិដែលដាក់ប្រឆាំងនឹងរបបក្រុងព្យុងយ៉ាងនេះបើតាមការសង្ស័យរបស់អាជ្ញាធរពន្ធគយកូរ៉េខាងត្បូងសូមស្ដាប់អៀងសុកមិញខ្ជុងថ្មនិងរ៉ែដែកជាង 35,000 តោនក្នុងទំហំទឹកប្រាក់ជាង 5 លានអឺរ៉ូត្រូវបាននាំចូលមកកូរ៉េខាងត្បូងតាមរយៈរុស្ស៊ីនៅរវាងពីខែមេសាដល់ខែតុលាឆ្នាំ2017នេះបើតាមការលម្អិតរបស់អ្នកទទួលខុសត្រូវផ្នែកពន្ធគយក្រៅអំពីបំពេញលើច្បាប់កូរ៉េខាងត្បូងនាវាដឹកទំនិញខ្លះទំនងជាបានរំលោភទណ្ឌកម្មដែលមានចែងនៅក្នុងសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដាក់ប្រឆាំងនឹងកូរ៉េខាងជើងឲ្យបោះបង់កម្មវិធីនុយក្លេអ៊ែរនិងបាលីស្ទិកទៀតតាមធម្មតាអាញាធិបតីកូរ៉េខាងត្បូងតែងតែឃាត់ចាប់រាល់គ្រប់នាវាសង្ស័យថារំលោភទណ្ឌកម្មអន្តរជាតិប៉ុន្តែក្នុងករណីនាំចូលខ្ជុងថ្មនេះនាវាកូរ៉េខាងជើងបានធ្វើដំណើរទៅរុស្ស៊ីសិនដើម្បីអាចធ្វើឯកសារคล้ายๆឲ្យទៅជានាវារុស្ស៊ីមុននឹងបញ្ជូនមកកូរ៉េខាងត្បូងចំណែកឯផលិតផលខ្ជុងថ្មដែលជារ៉ែសុទ្ធជាប់ទណ្ឌកម្មនាំចេញក៏ត្រូវកែបន្លំទៅជាខ្ជុងថ្មធម្មតាគ្មានជាប់បំរាមទៅវិញនេះបើតាមរបាយការណ៍របស់អាញាធរគុយដែលបានចំណាយពេលអង្កេតអស់រយៈពេល10ខែនិងបានរកឃើញអត្តសញ្ញាណជនល្មើស
ឧក្រិដ្ឋចំនួន7អាញាធរគយកូរ៉េខាងត្បូងគ្រងនឹងបដិងទៅតុលាការប្រឆាំងនឹងបុគ្គល3រូបព្រមទាំងក្រុមហ៊ុនចំនួន3គយកូរ៉េខាងត្បូងក៏បានរកឃើញមានករណីរត់ពន្ធជួញដូររ៉ែដែកលក់ដល់ជនសង្ស័យទៅឲ្យឈ្មោះគូរ៉េខាងត្បូងតាមរយៈសហគ្រាសមួយនៅហុងកុងដំណឹងនេះធ្លាក់មកតែប្រមាណមួយសប្តាហ៍ក្រោយរបាយការណ៍របស់អង្គការសហប្រជាជាតិចោទកូរ៉េខាងជើងថាបន្តនាំចិញ្ចឹមធ្យូងថ្មរ៉ែដែកនិងផលិតផលជាច្រើនផ្សេងទៀតព្រមទាំងបានលួចទិញប្រេងដែលខុសច្បាប់ក្នុងសមុទ្របងវៀងលើទណ្ឌកម្មរបស់អង្គការសហប្រជាជាតិដែលអនុម័តកាលពីឆ្នាំទៅបើទោះបីជាស្ថានភាពនៅក្នុងឧបទ្វីបបានធូរស្បើយក្រោយជំនួបរវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុននៅសង្ហបុរីក្តីដែលព្យុងយ៉ាងបានសន្យារំសាយកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនក៏ដោយក៏វ៉ាស៊ីនតោននៅតែបន្តជំរុញឲ្យសហគមន៍អន្តរជាតិបន្តនឹងរក្សាទណ្ឌកម្មលើកូរ៉េខាងជើងដដែលពីអំពីវនីវដែលធ្វើឲ្យកូរ៉េខាងជើងខឹងសម្បាននិងបរិហារជាថ្មីនៅថ្ងៃម្សិលមិញថាក៏អាមេរិកគិតតែពីរោគល្បិចគ្រប់យ៉ាងដើម្បីបង្កើនទណ្ឌកម្មលើរបបភ្យុងយ៉ាងតែប៉ុណ្ណោះទំនាក់ទំនងពាណិជ្ជកម្មនិងធម្មពលប្រទេសចិនជាមួយអេរ៉ង់មិនធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់ប្រទេសណាមួយទេនេះគឺជាការលើកឡើងរបស់រដ្ឋមន្ត្រីការបរទេសចិនបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយថាក្រុមហ៊ុនដែលកំពុងធ្វើពាណិជ្ជកម្មជាមួយអេរ៉ង់នឹងត្រូវហាមឃាត់ពីសហរដ្ឋអាមេរិកក្រសួងការបរទេសចិនបាននិយាយថាចិនបានការពាររួចហើយនៅទំនាក់ទំនងពាណិជ្ជកម្មរបស់ខ្លួនជាមួយអេរ៉ង់ដោយបើកចំហនិងមានដំណាភៀបប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងប្រធានាធិបតីបារាំងលោកម៉ាក្រុងកាលពីថ្ងៃសុក្របានជជែកគ្នាអំពីបញ្ហានុយក្លេអ៊ែររ៉ង់បញ្ហានៅមជ្ឈមបូព៌ានិងពាណិជ្ជកម្មនេះបើតាមសេចក្តីថ្លែងការណ៍សេតវិមានអាមេរិកសូមរំលឹកជូនថាលោកត្រាំនិងលោកម៉ាក្រុងបានជួបគ្នាចុងក្រោយបង្អស់នៅឯកិច្ចប្រជុំកំពូលអង្គការ NATO នៅក្នុងទីក្រុងប្រ៊ុយសែលកាលពីខែមុនពីរុស្ស៊ីថ្ងៃសុក្រម្សិលមិញនេះរូបិយប័ណ្ណលីវរបស់ទួគីបានធ្លាក់ចុះជាខ្លាំងទៅដល់ 10% ដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រទួគីរូបិយប័ណ្ណទួគីធ្លាក់ចុះបែបនេះគឺដោយសារត្រូវរងទណ្ឌកម្មសេដ្ឋកិច្ចរបស់អាមេរិករបស់លោកដូណាល់ត្រាំភ្លាមភ្លាមប្រធានាធិបតីទួគីលោករេស៊ីបតាយីបអេដូកាន់បានប្រកាសឲ្យប្រជាពលរដ្ឋចូលរួមប្រកាសស្មារតីគាំទ្ររូបិយប័ណ្ណជាតិហេងឧត្តមជួនសេក្រារីការរូបិយប័ណ្ណទូគីបានធ្លាក់ចុះយ៉ាងខ្លាំងយ៉ាងគំហុកដល់ទៅ 10% នៅថ្ងៃសុក្រទី10សីហាការស្រុតដាំក្បាលចុះនេះគឺបន្ទាប់ពីការធ្លាក់ចុះចំនួន 5% រួចមកហើយកាលពីដើមឆ្នាំ2018ពោលគឺនៅពេលនេះប្រាក់លីវរបស់ទូគីចំនួន6ទើបអាចប្ដូរយកប្រាក់ដុល្លាររបស់អាមេរិក1ដុល្លារបានការធ្លាក់ចុះយ៉ាងច្រើនដូច្នេះគឺដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចនិងសង្គ្រាមពាណិជ្ជកម្មដែលបង្កឡើងដោយអាមេរិកកាលពីថ្ងៃសុក្រម្សិលមិញនេះប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានសរសេរប្រកាសតាម Twitter យ៉ាងមានមោទនភាពថាលុយដុល្លារអាមេរិកមិនដូចលុយទូគីដែលខ្សោយហើយដាំក្បាលចុះយ៉ាងឆាប់រហ័សនោះទេលោកត្រាំបានសរសេរទៀតថាលោកទើបតែបានសម្រេចដំឡើងពន្ធ2ដងបន្ថែមទៀតចំពោះពន្ធនាំចូលធ្យូងថ្មនិងអាលុយមីញ៉ូមពីទូគីដូច្នេះនៅពេលនេះពន្ធកយនាំចូលទំនិញពីទូគីចូលអាមេរិកគឺធ្យូងថ្មត្រូវឡើងដល់ 50% ហើយពន្ធអាលុយមីញ៉ូមត្រូវឡើងទៅដល់ 20% ប្រជុំមុខនឹងទណ្ឌកម្មជាបន្តបន្ទាប់របស់អាមេរិកប្រធានាធិបតីទួគីអេដូកានបានប្រកាសឲ្យប្រជាពលរដ្ឋគ្រប់គ្រងរូបិយប័ណ្ណជាតិលោកបានថ្លែងតាមកញ្ចក់ទូរទស្សន៍ជាតិថាប្រសិនបើបងប្អូនមានប្រាក់ដុល្លារលុយអឺរ៉ូឬក៏មាសសុទ្ធនៅក្រោមខ្នើយក្រេដេតដំណេករបស់បងប្អូនសូមបងប្អូនអញ្ជើញយកវាទៅធនាគាររបស់យើងដើម្បីប្ដូរយកលុយលីវរបស់ជាតិយើងវិញនៅក្នុងស្ថានភាពនេះយើងត្រូវការចូលរួមប្រកាសស្មារតីគ្នាទាំងអស់គ្នាដើម្បីប្រទេសជាតិយើងប្រមុខរដ្ឋទួគីបានបន្ថែមថាយើងមិនចាញ់នៅក្នុងសង្គ្រាមប្រជាកម្មនេះទេព្រោះយើងមានព្រះអាឡាជួយយើងនឹងឈ្នះសង្គ្រាមនេះគួររំលឹកជូនថាទួគីនិងអាមេរិកមានភាពតានតឹងគ្នាជាច្រើនខែមកហើយហើយរឹងរឹតតែក្តៅគគុកថែមទៀតនៅពេលដែលទួគីបានចាប់ឃុំខ្លួនគ្រូកងវិលសាសនាជនជាតិអាមេរិកម្នាក់នៅទីក្រុងអង្ការ៉ាអាមេរិកបានប្រកាសឲ្យដោះលែងគ្រូកងវិលនោះភ្លាមតែទួគីមិនព្រមហើយអាញាធិបតីទួគីយល់ថាអាចារ្យសាសនាម្នាក់នេះធ្វើសកម្មភាពចារកម្មនិងភេរវកម្មកាលពីថ្ងៃពុធកន្លងទៅមន្ត្រីជាន់ខ្ពស់ផ្នែកការទូតនៃប្រទេសទាំងពីរក៏បានជួបជជែកគ្នាដែរនៅទីក្រុង Washington ក៏ប៉ុន្តែជាលទ្ធផលហាក់ពុំអាចបន្ធូរបន្ថយភាពតានតឹងសោះ
Nơi chủ bôn mần nụ chấm nôn phạm buôn nẹ nơi lựa thông phép cả chạm mũi bàn bắt bóng chí vứt. Cảm thấy nơi đồng bàn phân nôm để khát phía gần đà bởi tên ní, khả nạ xa sắp tại bi nẹ bởi nô tư tự bàn bởi tẹc khơi. Hẹt cả nị bàn cả làng cao bịt ngay mà xâm mênh, hai rồi hôn một tôn bên ní mù là hẹt nơi cả thẻ, còn bông sất nơi khăn ca sư bằng kết bi xâm nạ nẹ chung niên nhờ lào. ភូមិមានបានប្រកាសបដិសេធមិនសហការជាមួយតុលាការប្រមត្តនអន្តរជាតិជុំវិញការធ្វើបាបបណ្តេញជនជាតិរ៉ូហីងយ៉ាទៅបង់ក្លាដេសទីជនជាតិភៀតតិចកាន់សាសនាអ៊ីស្លាមរ៉ូហីងយ៉ាប្រមាណ7សែននាក់ដែលកាលពីឆ្នាំទៅបាននាំគ្នារត់ទៅជ្រកកោននៅប្រទេសបង់ក្លាដេសជិតខាងដើម្បីកិច្ចពីអំពើហិង្សានៅភៀកខាងលិចប្រទេសភូមិសម្រាប់រដ្ឋាភិបាលភូមិមាន តុលាការប្រមត្តនអន្តរជាតិគ្មានសមត្ថកិច្ចអ្វីនឹងមកកាត់ក្តីប្រទេសខ្លួនឡើយដែលមិនទទួលស្គាល់ស្ថាប័ននេះម្ដងណាឡើយសូមស្ដាប់អៀងសុកមិញគឺតាមរយៈឯកសារចំនួន5ទំព័រដែលរដ្ឋាភិបាលភូមិមាបានពន្យល់បញ្ជាក់អំពីមូលហេតុនៃការបដិសេធមិនសហការជាមួយនឹងតុលាការប្រមត្តនអន្តរជាតិ5ទំព័រពោពេញទៅដោយពាក្យរិះគន់និងចាត់ប្រកាន់ប្រឆាំងនឹងស្ថាប័នតុលាការអន្តរជាតិមួយនេះថាគ្មានតម្លាភាព និងកំពុងតែធ្វើឲ្យអធិបតេយ្យភាពភូមិមាប្រឈមនឹងគ្រោះថ្នាក់សម្រាប់ភូមិមាប្រសិនបើតុលាការប្រមត្តនអន្តរជាតិពិតជាបើកអង្កេតលើឧក្រិដ្ឋកម្មកើតឡើងចំពោះជនជាតិរូហីងយ៉ាមែននោះជាសញ្ញាគ្រោះថ្នាក់ដែលបង្ហាញថាក្រមសម្ពាធរបស់អង្គការក្រៅរដ្ឋាភិបាលបណ្ដឹងបែបប្រជាពិភពអាចនឹងត្រូវគេលើកយកទៅពិនិត្យតាមរយៈឯកសារនេះភូមិមាបានផ្ដល់សារយ៉ាងច្បាស់លាស់ថាមានតែភូមិមាម្នាក់គត់ ដែលអាចបើកអង្គការលើស្ថានភាពនៅរដ្ឋអារ៉ាកានទីដែលមានផ្ទុះអំពើហិង្សាប្រឆាំងនឹងជនជាតិភាគតិចរូហីងយ៉ាភូមិមានអនុញ្ញាតឲ្យស្ថាប័នអន្តរជាតិណាមួយចូលជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសបានឡើយក៏ប៉ុន្តែកាលពីពីរបីថ្ងៃមុននេះរដ្ឋាភិបាលភូមិមាបានរៀបចំបង្កើតរួចហើយគណៈកម្មការអង្កេតថ្មីដែលមានអ្នកការទូតបរទេស ពីអ្នកជាសមាជិកផងស្របតាមកិច្ចព្រមព្រៀងជាមួយនឹងអង្គការសហប្រជាជាតិកាលពីពីរខែមុនកិច្ចព្រមព្រៀងដែលត្រូវបានដាក់ឲ្យដំណើរការយ៉ាងយឺតយ៉ាវបំផុតនេះបានតាមសេចក្តីបរិហាររបស់អង្គការសហប្រជាជាតិកាលពីសប្តាហ៍មុនជាមួយនឹងការជំរុញឲ្យអាជ្ញាធរភូមិជេះគោរពកិច្ចព្រមព្រៀងនោះអង្គការសហប្រជាជាតិក៏បានស្នើសុំឲ្យភូមិលើកបំរាមកម្រិតសេរីភាពនៃការធ្វើដំណើររបស់ជនជាតិរូហីងយ៉ាទៀតផង យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសកាណាដាមនុស្សបួននាក់នៅក្នុងនោះមានមន្ត្រីប៉ូលីសពីរនាក់ត្រូវបានបាញ់សម្លាប់នៅភៀកខាងកើតប្រទេសកាណាដាកាលពីថ្ងៃសុក្រជាការបាញ់ប្រហារចុងក្រោយបំផុតនៅប្រទេសកាណាដាដែលធ្វើឲ្យមានការដាក់ចេញបំរាមប្រើប្រាស់អាវុធនៅក្នុងទីក្រុងសូមរំលឹកជូនថាកាលពីថ្ងៃទី21ខែកក្កដាកន្លងទៅនៅក្នុងប្រទេសកាណាដាក៏ទើបមានការបាញ់រះមួយនៅក្នុងទីក្រុងសេដ្ឋកិច្ចតូរ៉ុនតូហេត
ជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបងគឺជានាទីបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្ដាហ៍ដែលជាការរៀបចំជូនដោយស៊ុងសុភារីបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលវ៉ាន់សុគន្ធាលើកឡើងអំពីបើសិនមានស្ត្រីធ្វើការចារក្នុងប្រព័ន្ធយុតិធម៌តើនឹងមានផលប្រយោជន៍យ៉ាងដូចម្តេចខ្លះនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានាទីរៀនភាសាបារាំងរបស់ម៉មពិសីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងយើងស្ដាប់ការអធិប្បាយរបស់ស៊ុងសុភារីដូចតទៅយើងផ្ដើមបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដោយនិយាយពីប្រមុខដឹកនាំរដ្ឋាភិបាលនិងអតីតបកប្រឆាំងកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជួបជាមួយនឹងក្រុមកីឡាករកីឡាការិនីខ្មែរប្រមាណ70នាក់នៅវិមានសន្តិភាពមុនពួកគេចេញដំណើរទៅចូលរួមប្រកួតកីឡា Asian Games នៅប្រទេសឥណ្ឌូនេស៊ីលោកនាយករដ្ឋមន្ត្រីបានយកវេទិកានេះវាយប្រហារដោយសម្ដីធ្ងន់ធ្ងរទៅលើលោកសំរងស៊ីដោយចោទថាមានការបំផោងចំនួនពលរដ្ឋទៅបោះឆ្នោតថ្ងៃ29កក្កដាមិនតែប៉ុណ្ណោះលោកហ៊ុនសែនថែមទាំងបបួលលោកសំរងស៊ីស្បាត់ដាក់ជីវិតទៀតផងបើសិនជាលោកសំរងស៊ីហ៊ាននោះសូមស្ដាប់ព័ត៌មានរបស់វ៉ាន់សុគន្ធាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទ
ึ้นในขนมปิที่สมัยสมนาจิ้มมุ้ยกรมกลาโก้กลาการานีนึ่งได้มาใส่ต่อตามบันไดปอนด์มีนมวยจำนวนนึ่งตามเฟซบุ๊กระบบลูกพ้องลุนิจโรมันเตชุนไซในทางนี้บานให้ลูกซ้อมแรงสีเอาอิมสบอตได้ชีวิตจิ้มมุ้ยลูกเรื่องจำนวนเนี่ยจังจะบอชนาทลุนิจโรมันเตบานชื่อเจ้ายังประกอบตามก็จะบอท้าจำนวนเนี่ยได้มาตบชนาททางที่มาเผยปรับบุญกากระดามีนเชียงแปดสปีเพริ่ยก็บันไดลูกซ้อมแรงสีวิ่งตามระยะบันไดปอนด์มีนหนึ่งเฟซบุ๊กระบบลูกบานอ่างท่าอัตราเนี่ยจูรุ่งบอชนาทมีนเตจังฮาสปีเรย์คือเหมือนแมนไปสปีเพรย์โดยลูกคนแซนบานอังนุไลเหมือนแต่ปนนลูกสำรังซีแทนตังฮินอังเตียธาอัตราเนบอชนอตมีนจำนวนจราแบบนี้คือการจังปีกาคลายบันล้อมหนึ่งรอบเขาทเวอร์ออสลักชนอตมุกกับพิบมวยจำนวนท้องคลายตีเจียสลักชนอตความตรอกนับปะโปรยจิตจนกัมพูชีสำหรับลุนิจุอรมันตรีคนแซนบาสนิจการเปิดเมนูลูกสำรังซีเตอร์แต่ฮินสบอตได้ชีวิตจิ้มมวยหนึ่งรูลูกสปอตออยสลับโดยสารรถแท็บบังหลานบกทะเลเย็นห่อเตวราปรามุกสลับไตห้องขมิ้นเด็กก๊อปในเยื่อคล้ายออยแต่สลับขลุ่นคือเจียวปีสปอตได้ลูกคนแสนจ้องออยลูกซอมแรงซีมุกสปอตต่อตัวจิ้มมุ้ยนึ่งรุกลุ่มลูกทาลูกซอมแรงซีไอสปอตโดยเซเนตามเฟซบุ๊กกอบบ้านหรือก็ตามหน้ากอบบ้านได้เอาแต่ลูกซอมแรงซีเฮียนโดยในจุดรับมันเตรย์บางกุ้งมันจะท้าบัสเซนเจียวลูกซอมแรงซีเฮียนสปอตนู้คือท้าประสันบ้านนอนามันเนี่ยสลับโดยสาการสปอตนี่ไอส์บังเจียปีกาเปิดเฮยมันตรมแต่บบูลูกซอมรังซีสบอตแต่ปนอตเต้ลูกประมุกนับปะโปรยจีจุนกัมพูชีรุ่นนี้ก่อเฮียนสบอตตามกับสายต่อในทางนี้มุนลูกซอมรังซีเอาลูกสลับขลุ่นจ่อโปรซันบ่าวจำนวนเนี่ยตะบอชนอนจีจำนวนมันปนุก็ปัจจัยไว้ได้สำคัญนู้คือลุนิจโอรมันตรีจองดังท่าตาลูกซอมรังซีเฮียนเนอร์ก็มันเฮียนสบอตจีมุ้ยนั่งรุกลงลุนิจโอรมันตรีหาโดยเจ็บบานดังมุนเตหอยทาลูกซอมรังซีประหารจีมันเฮียนสบอตนั่งลูกตีประทากลมกตังเปียนัดมุนมุนมอมและคือลูกอาทิตะประทินอาทิตะขณะปะสองครัวจิตรุนี้มันได้เฮียนสบอตสบายมันต้องนาลอยแต่ตัวเจ็บบานในขณะนี้ลุนิจโอรมันตรีหุ่นแสนบานส้มอ่อยลูกซอมรังซีคลอยตอบหมกหลบวิ่งท่าตาเฮียนหรือก็มันเฮียนជាការឆ្លើយតបទៅនឹងលោកហ៊ុនសែនដែលបបួលស្បាត់នោះលោកសំរងស៊ីបានអះអាងថាលោកយល់ព្រមទៅស្បាត់ជាមួយលោកហ៊ុនសែនតែសូមឲ្យរាប់សញ្ញាឆ្នោតជាមុនទើបទៅស្បាត់តាមក្រោយនេះគឺជាការលើកឡើងនៅលើ Facebook របស់លោកសំរងស៊ីគឺតែប៉ុន្មានម៉ោងប៉ុណ្ណោះក្រោយពីលោកហ៊ុនសែនបានបបួលលោកសំរងស៊ីស្បាត់ដាក់ជីវិតឲ្យស្លាប់តៃហោងបើសិនជាមានការបំផោងតួលេខនៃចំនួនអ្នកចេញទៅបោះឆ្នោតអាណត្តិទី6នេះជាតួលេខដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជបបានអះអាងថាមានអ្នកចេញទៅបោះឆ្នោតរហូតដល់ទៅជាង 82% ខណៈដែលមិនមានវត្តមានគណៈបក្សសង្គ្រោះជាតិចូលរួមប៉ុន្តែលោកសំរងស៊ីចាត់ទុកតួលេខនេះថាជាការបំផោងដែលបើតាមលោកសំរងស៊ីគឺមានអ្នកចេញទៅបោះឆ្នោតមិនដល់ 50% ផងហើយអ្នកដែលទៅបោះឆ្នោតគឺដោយសារតែមានការបង្ខិតបង្ខំនិងភាពភ័យខ្លាចពីការគំរាមកំហែង RFI ក្រៅពីការបបួលលោកសំរងស៊ីស្បតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី6សីហាផងដែរបានអះអាងថាលោកនឹងទៅចូលរួមកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញាខាងមុខនេះប្រសិនបើរដ្ឋាភិបាលថ្មីរបស់លោកត្រូវបានបង្កើតឡើងឲ្យបានមុនដំណាច់ខែសីហាឬក៏ដើមខែកញ្ញាឆ្នាំ2018លោកហ៊ុនសែនក៏បានលើកឡើងថាប្រសិនបើមិនខ្ទាស់ផ្នែកផ្លូវច្បាប់នោះទេនោះរដ្ឋាភិបាលថ្មីគួរតែបង្កើតឡើងឲ្យបានឆាប់ដើម្បីផ្ដល់លទ្ធភាពដល់រូបលោកអាចទៅចូលរួមថ្លែងការនៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅថ្ងៃទី25ខែកញ្ញាមិនតែប៉ុណ្ណោះលោកក៏បានផ្កើនឲ្យអ្នកគាំទ្រអតីតគណៈបកប្រឆាំងនៅសហរដ្ឋអាមេរិកត្រៀមខ្លួនធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកនៅលើទឹកដីអាមេរិកផងដែរឲ្យអ្នកពិគ្រោះជាមួយអេដាមប៊ិនឈិនពិគ្រោះជាមួយនឹងអ្នកច្បាប់របស់យើងយើងអាចបង្កើតដើមខែកញ្ញាចុងខែសីហាឬដើមខែកញ្ញាវុបយករមកស្នើសុំព្រះមហាក្សត្រកោះប្រជុំព្រោះយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីត្រូវញញយកបងហើយខ្ញុំនឹងទៅអង្គការសហវិជាតិឲ្យអ្នកឯងមើលអ្នកខ្លះថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គក្រឹត្យកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហវិជាតិគឺជាទីកន្លែងទោះបីណៃហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំទៅអង្គការសហវិជាតិខ្ញុំប្រាប់ណៃហើយត្រៀមទៅបាតកម្មបាតកោយអីត្រៀមទៅទៅទៅហើយអ្នកដែលត្រៀមមកជួបខ្ញុំក៏សូមត្រៀមខ្លួនទៅលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពកម្ពុជាប្រចាំសប្ដាហ៍ RFI អបការី
ីរដ្ឋមន្ត្រីការពេជិតអាមេរិកក្នុងសប្តាហ៍នេះបានសម្ដែងការព្រួយបារម្ភចំពោះនិន្នាការនយោបាយនៅកម្ពុជាពេលនេះនិងស្នើឲ្យមានការដោះលែងលោកកឹមសុខាការលើកឡើងយ៉ាងដូច្នេះត្រូវបានលោកឧបការី Randall Striver បញ្ជាក់ថាគឺដោយសារតែប្រទេសចិនមានសមត្ថភាពនិងប្រាក់ឥទ្ធិពលខ្លាំងមកលើកម្ពុជាដូច្នេះសហរដ្ឋអាមេរិកត្រូវតែផ្ដល់ជំរើសមួយដែលប្រសើរជាងនេះសូមស្ដាប់ព័ត៌មានរបស់អឹងប៊ុនថនដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃពុធលោក Randall Striver គឺជាឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិកទទួលបន្ទុកកិច្ចការអាស៊ីនិងប៉ាស៊ីហ្វិកលោកបានថ្លែងថានៅក្នុងគោលនយោបាយរបស់សហរដ្ឋអាមេរិកតំបន់អាស៊ីអាគ្នេយ៍គឺត្រូវតែជាតំបន់មួយដែលមានភាពសេរីនិងបើកចំហដែលមានន័យថាគោរពអធិបតេយ្យភាពនិងសេរីភាពប្រជាជននៅខណៈដែលមានការចូលរួមពីអន្តរជាតិតាមរយៈវិនិយោគទុននិងពាណិជ្ជកម្មបន្ថែមពីលើការថ្លែងថាការបោះឆ្នោតនៅកម្ពុជាคล้ายๆនិងស្នើឲ្យដោះលែងលោកកឹមសុខាផងនោះឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិករូបនេះបានបញ្ជាក់ឡើងវិញពីសេចក្តីថ្លែងការណ៍របស់សេតវិមានប្រធានាធិបតីថាសហរដ្ឋអាមេរិកនឹងមានវិធានការបន្ថែមទៀតសេចក្តីថ្លែងការណ៍របស់សេតវិមានកាលពីថ្ងៃទី29កក្កដាដែលថាការបោះឆ្នោតនៅកម្ពុជាគឺមិនតំណាងឲ្យឆន្ទៈរបស់ប្រជាជនកម្ពុជានិងថាជាកំហុសឆ្គងមួយដែលបានផាត់ចេញគណៈបកប្រឆាំងសំខាន់ជាងគេនៅកម្ពុជានិងថាជាការបរាជ័យយ៉ាងធំធេងចំពោះប្រព័ន្ធប្រជាធិបតេយ្យដែលប្រទេសនេះបានខិតខំប្រឹងប្រែងតាំងពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991មកម្ល៉េះនោះយ៉ាងណាក៏ដោយអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាលោកផៃស៊ីផានបានហៅការលើកឡើងរបស់ឧបការីរដ្ឋមន្ត្រីការពារជាតិអាមេរិករូបនេះថាជាការយកចិត្តទុកដាក់របស់សហរដ្ឋអាមេរិកនៅក្នុងភាពស្លន់ស្លោមួយលោកអះអាងថាកម្ពុជាបើកចំហចំពោះកិច្ចសហប្រតិបត្តិការរវាងសហរដ្ឋអាមេរិកក៏ដូចជាប្រទេសចិនដើម្បីផលប្រយោជន៍គ្នាហើយថាកម្ពុជាមិនមែនផ្ដាច់មុខទៅប្រទេសណាមួយនោះទេចំណែកឯការស្នើឲ្យដោះលែងលោកកឹមសុខាវិញលោកផៃស៊ីផានអះអាងថាគ្មានប្រសិទ្ធភាពនោះឡើយស្របនឹងក្តីព្រួយបារម្ភរបស់អាមេរិកអតីតគណបក្សសង្គ្រោះជាតិកាលពីថ្ងៃទី8សីហាបានចេញសេចក្តីថ្លែងការណ៍ថ្មីចុងក្រោយស្តីពីប្រតិកម្មបន្តរបស់សហគមន៍អន្តរជាតិចំពោះការបោះឆ្នោតនៅកម្ពុជាតាមសេចក្តីថ្លែងការណ៍នោះអតីតគណបក្សសង្គ្រោះជាតិបានអំពាវនាវឲ្យប្រទេសដែលជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកោះប្រជុំជាបន្ទាន់ដើម្បីដោះស្រាយបញ្ហារំលោភបំពាននានាដែលកំពុងតែកើតមាននៅកម្ពុជាប៉ុន្តែលោកផៃស៊ីផានបានចាត់ទុកថាការអំពាវនាវនេះគឺជាការអត់ប្រយោជន៍សូមស្ដាប់ព័ត៌មានរបស់វ៉ាសំណប់ដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃប្រហោះតាមរយៈសេចក្តីថ្លែងការណ៍ចុះថ្ងៃទី8សីហាអតីតគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាបណ្ដាប្រទេសដែលបានប្រកាសចានចោលលទ្ធផលនៃការបោះឆ្នោតនៅកម្ពុជាភាគច្រើនគឺជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ប្រទេសទាំងនោះមានជាអាតប្រទេសអង់គ្លេសអាល្លឺម៉ង់នូវែលសេឡង់អូស្ត្រាលីកាណាដាបារាំងសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកជាដើមបើតាមសេចក្តីថ្លែងការណ៍កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលជាសន្ធិសញ្ញាអន្តរជាតិបានកំណត់ថាប្រទេសកម្ពុជាមានកាតព្វកិច្ចអនុវត្តតាមប្រព័ន្ធលទ្ធិប្រជាធិបតេយ្យសេរីដោយឈរលើមូលដ្ឋានពហុបកនិយមដែលការបោះឆ្នោតត្រូវធ្វើឡើងក្នុងភាពត្រឹមត្រូវនិងតាមការកំណត់ហើយត្រូវគោរពតាមលក្ខខណ្ឌនិងនីតិវិធីនៃការបោះឆ្នោតតាមរយៈការផ្តល់ឱកាសពេញលេញនិងយុត្តិធម៌ដើម្បីរៀបចំនិងចូលរួមក្នុងកិច្ចដំណើរការនៃការបោះឆ្នោតបើតាមសេចក្តីថ្លែងការណ៍ដោយសារមានការរំលោភបំពានយ៉ាងជាក់ច្បាស់លើរដ្ឋធម្មនុញ្ញកម្ពុជានឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបណ្ដាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងនេះត្រូវលើកយកមកប្រើឡើងវិញនៅមាត្រា5នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមាត្រា5នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតម្រូវឲ្យសហប្រធាននៃសន្និសីទនេះបើកការប្រជុំពិភាក្សាជាបន្ទាន់ដើម្បីអនុវត្តនូវវិធានការសំស្របទាំងឡាយក្នុងគោលដៅធានាដល់ការគោរពនៃការបដិញ្ញាចិត្តរបស់អន្តរជាតិនិងដើម្បីដោះស្រាយបញ្ហារំលោភបំពានដែលត្រូវបានកត់សម្គាល់ទាំងនេះដោយសន្តិវិធីការកោះប្រជុំដែលមានការចូលរួមពីអតីតគណៈបក្សសង្គ្រោះជាតិផងដែរនេះបើតាមសេចក្តីថ្លែងការណ៍ដដែលអតីតគណៈបក្សសង្គ្រោះជាតិបានប្រមាណថាការផ្លាស់ប្ដូរប្រទេសកម្ពុជាតាមរយៈការបោះឆ្នោតខុសច្បាប់នឹងនាំឲ្យមានការដាក់ទណ្ឌកម្មធ្ងន់ធ្ងរពីសហគមន៍អន្តរជាតិហើយដែលទណ្ឌកម្មទាំងនេះនឹងមានផលប៉ះពាល់ជាខ្លាំងដល់ពលរដ្ឋកម្ពុជា
ประธานจนากระดอยลงภัยสิพันธ์แนะนำปีรถทับิบากัมพูชีบานจัดตัวกาอัมพิวบนิวนิท้าจีกาอัดประโยชน์ให้กาบอชนาทในกัมพูชีก็มันจำบัตรกาการตัวสกอปีมันดาโปรเตน่ามุ่ยนุตีมาตามลงภัยสิพันธ์บาตัวใบจีโปรเตคลับมันตัวสกอปกาบอชนาทในกัมพูชีแต่ก็เมียงกาตัวสกอปนังอบอสัตโตปีโปรเตเซมเซนเตียตัวยักษ์ด้วยจีโปรเตชันนังช่องไกรนี่คือโปรเตไทยนังโปรเตฟิลิปปินส์เจียดามบาคมิงกาแปรโปรเตรถทับิบาทำไมระบกคณะปะประชาชนกัมพูชีนังไตรบังการล้างในทั้งไงตีประมุ่ยกันยาหายคณะรบันไตรทำไมนังก็ประชุมในทั้งไงตีประมุ่ยกันยาโลกแนวเนียงกบปงสตาร์การสังไทยปัจจุบันอภิปกัมพูชีประจำสัปดาห์ RFIก้มใส่จะบ้องลูกกำศขาคือกัญญากำมโนเวชาการปีแปะกันดาสัปดาห์นี้บานเติร์ดดอลโปรเตออสเตรเลียดับใบสไปน์โรคอันตรากุ้มปีรถทับปีบาโปรเตนี้จุ่มปวดกับบัชนาในกัมพูชีเติร์ดดอลตักในออสเตรเลียตั้งปีสัปดาห์บุญกัญญากำมโนเวชาบานจูบจมูกนางมันไตรรถทับปีบากรมสมาชิกสภาออสเตรเลียนางเถื่อบัดบังฮันในวิชิสถานซิดนีย์อันปีสถานภิบบัชนาทนางละทิประชิดทับไตในกัมพูชีมันแต่ปนกกัญญากมโนวิชยาก็นังจูบจมวยนังรัฐมนตรีกับบริเตออสเตรเลียในทั้งไอติดับพรำคายใส่ห้าขามุกนิทานติดสมสตาปรมิตรบวันสุกุลที่ได้วิชุยงบานจับสายการปิดไงประหัวมันตุตุสกอรัฐปิบัติไม่ในการปิจิเบติตกะเนื่องบังเกาะตรสบัติอรบมนตรีจงพูรัฐปิบัติไม่ปัจจุบันแต่อันนี้คือจิกุบมน้องสำคัญบังพอดอรบกัญญากมโนวิชยาเนื่องลูกศรมูสุขัวได้จิมมนตรีจงพูอติตาคณาปะสังกรุจิ้นได้กำปองมีนฟอร์ตมินในขนงโปรเตออสเตรเลียเนปินิทลายปราวิชูบรังอันตรายเจ็ดเอริฟีในไงประหานี้กัญญากมโนวิชยาบันอังทากัญญาบันริบจอมบัญชีชุมมนตรีจงพูรบรัฐปิบัติกัมปิจิรุยรอดเฮยดามใบดาจุนรัฐมนตรีกับโปรเตออสเตรเลียคือลูกศรจูลี่บิสอบเนื้อไงจีดับรัมคายสีหาเจ็ดไงได้กัญญาหนึ่งจุดพอจิมมวยลูกศรจูลี่บิสอบดามใบบอสไรบิสถานเพียบนโยบายในกัมปิจิหนึ่งสนาไอรัฐปิบัติออสเตรเลียจัดเวทีนักบันทึกถกะเนื่องมังกรทรัพย์สมบัติมนตรีกัมปิจิเจ็บไปเสกกรมตัวสกอลรัฐปิบัติไม่ระบกัมปิจิแต่ไม่ดองในกัมพูชาในวิ่งรัฐบาลทำไมโกงเนื้อบังการล้างในไงตีปรำมุ่ยกันยาคณะกาประชุมคณะรัฐมนตรีดมบงเตรียมฟูล้างในไงตีปรำปีแค่กันยาคำมงนี้บนโต๊ะปีรัฐสภาบังเกิดประชุมเลือกดมบงในไงตีปรำแค่กันยานี้บัดตามการประกาศอีกดังปีสำนักลุ่นในโยรัฐมนตรีฮุนเซนการบังการรัฐบาลทำไมแบบประยับประยับโดยเฉพาะเตรียมบานลุ่นในโยรัฐมนตรีอังท้าดำไปไอ้สมรู้ไอ้ลูกบานโดยโจรวมมหาสนิบาตองการสหประชาชาติในบริยุยบสหรัฐอเมริกในไงตีมาเพย์ปรำคายกันยักขมุกสำหรับธนาดังน้อมอติตาคณะปะสังครุจินบัตุใบจรัฐปิบัติไม่บังการลังเนื้อเป็นหน้าก็ด้อยก่อนเนื้อแต่จีรัฐปิบัติขอฉบับโดยสาธิตวิการใช้ปิกาบอชนนท์ได้ปุ๊กเกฮัตท้าจิกาบอชนนท์แข็งๆกัญญากรรมมโนวิชาบานบังฮันก็ได้สังคมท่ารัฐปิบัติออสเตรเลียนึ่งมันตุสกอตเนื้อรัฐปิบัติไม่ในเทหอยหนึ่งจัดเวทีในกาบัตตะกะเนื้อบังเกาะตรสบัตมนตรีกัมพูชีติดตามการสนับสมรบกัญญาบัตตามกัญญากรรมมโนวิชาคือกัญญาเมียนพอตังนึ่งนาอำนาจกรุบกรอนดามใบอาจอยรัฐบาลออสเตรเลียจัดเวทีนาคาหมกเลือรัฐบาลใหม่สมัยจัตตาออสเตรเลียคือจะปฏิเสธมุ่ยขนมจมน้ำโปรเตสโปรเจกต์ทางปฏิบัติต่อเตี๋ยแต่บันอริกุนกาบัชนาทไงตีมาเผยประบุนกาคดาออสเตรเลียบันสมัยกาขอจัดจมพกาบัชนาทนี้แต่จมมุ่ยขณะนี้ก็บันอัมพีวันนี้อรัฐพิบากรรมเชียบักอัมมีนกาจอจักข้างในโยบายผงใดบัตุใบจีออสเตรเลียนั่งโปรเตสลูกสไลคลับมันเป็นจัดก็ปันท้ายโปรเตสลูกโกมันนี้ก็โดยจีปฏิเสธในขนมดมบันมุ่ยจมนุนบ้าประกาศคอนโทรในกาบัชนาทโลกแนวเนียงกับปงสตาร์การสังไทยปัจจุบันอภิปรายกัมพูชีประจำสัปดาห์ RFIคณะกรรมการชี้ริบจำกับบัชนาทโกจบอบาดมันแจ้งขนงสิกรีประกาศปรมิญการปิดไงตีปรำปีใส่หาท้ากรมการเงียบานทุกการตรวจปีนัดนั่งพิจิตรตรวจลัตพาลังเวงได้มันบานรกเคยในกรมหอกนามวยแปะปอนตะนังลัตพาลในกับบัชนาทได้ได้ทีแค่บาดมันแจ้งขนงตารางบกสรบลัตพาลในกับบัชนาทกำหนดให้บกสรบลัตพาลในกับบัชนาทนั่งกระดาษลัตพาลในกับบัชนาทขนงได้ทีแค่ดูเลยการประกาศลัตพอลนี้ตระบาลโกจบอ่างท้าทเวลาอุบัติปีเมืองการตรุปินนัดหนึ่งเตียงตัวระยะเปย์ใบไงคือปีไงตีบุ้นดอกไงตีประมุ่ยไข่สิงหาหนึ่งมกดำนางขณะปานในโยบายเนสังเกตการบัชนาทหนึ่งเนสซาปอร์มิเนอร์ติสเดก้าโกจบอบัตรตามหลักหางปุถีการเตียงตัวนี้ก็จะการฉลายตอบตนังการเลือกล้างระบบขณะปะสมป้อนนำใบประชิดทับไตได้ทางการยาลายจำนวนมาภายใบในแขดซิมเรียบเมียนกะบำปองสัญลักษณ์ชนาทเชียงปรำปีโดยสัญลักษณ์เตอร์เอาขณะปะประชิดชนกัมพูชีตอนใต้กราวิการตรวจปีนันดูโลก
បានបញ្ជាក់ថាគ្រប់ភាគីដែលចូលរួមជាសាក្សីគឺបានឯកភាពគ្នាហើយតំណាងគណៈបកនយោបាយក៏បានចុះហត្ថលេខាទទួលស្គាល់លើរបាយការណ៍ត្រួតពិនិត្យផងដែរកម្មវិធីនេះសហការឧបត្ថម្ភដោយស្ថាប័នផលិតនៅប្រទេសហូឡង់ជំនាញព្យាបាលសន្លាក់និងសាច់ដុំធ្វើឲ្យការហាត់ប្រាណឬលេងកីឡាមានផែនការត្រឹមត្រូវប្រើមុនពេលអំឡុងពេលនិងក្រោយពេលលេងកីឡាស្ថាប័នមានច្រើនប្រភេទដូចជាប្រេងកូឡាកៅអៀស្ប្រៃជែលឡូសិនប្រេងរឹតកញ្ចប់ត្រជាក់និងបំពង់ហឺតស្ទីមវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង010 816 222ប៉ាណាដុលអេស្ត្រាជាថ្នាំសម្រាប់បំបាត់ការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំប៉ាណាដុលអេស្ត្រាពិតប្រាកដសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUSISI PAM ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាទំនើបជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ស្រោបអាលុយមីញ៉ូមនិងសង្កសីមាន5ស្រទាប់ការពារនិងធានា10ឆ្នាំ ISI PAM ជាប់ធន់ជានិរន្តរ៍ ISI PAM ផលិតផលរបស់ក្រុមហ៊ុន ISI Steel ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបាយការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបង្ហាញថាស្ត្រីដែលធ្វើការនៅក្នុងប្រព័ន្ធយុតិធម៌នៅក្នុងប្រទេសកម្ពុជានៅមានចំនួនតិចតួចនៅឡើយបើធៀបនឹងចំនួនបុរសអ្នកធ្វើការលើផ្នែកស្ត្រីនៃអង្គការសង្គមស៊ីវិលផ្សេងទៀតក៏បានសង្កេតឃើញដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះដែរពួកគេថាការខ្វះស្ត្រីនៅក្នុងប្រព័ន្ធយុតិធម៌នេះនាំឲ្យមានការខាតបង់ប្រយោជន៍ច្រើននៅក្នុងវិស័យច្បាប់ដូច្នេះបើសិនមានស្ត្រីធ្វើការច្រើននៅក្នុងវិស័យយុតិធម៌តើនឹងផ្ដល់ប្រយោជន៍អ្វីខ្លះតើតើនេះសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបង្ហាញឲ្យដឹងថាចាប់ពីឆ្នាំ2013ដល់ឆ្នាំ2017ចំនួនស្ត្រីក្នុងប្រព័ន្ធយុតិធម៌កម្រមានការផ្លាស់ប្ដូរគឺស្ត្រីជាចៅក្រមមានត្រឹមតែ 14% នៃចៅក្រមទាំងអស់ស្ត្រីជាព្រះរាជអាជ្ញាមាន 12% ស្ត្រីជាក្រឡាបញ្ជីមានចំនួន 22% និងស្ត្រីជាមេធាវីមានចំនួន 20% នៃមេធាវីទាំងអស់នៅក្នុងប្រទេសកម្ពុជាលោកស្រីរស់សុភិបនាយិកាប្រតិបត្តិអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាក៏ឯកភាពនឹងរបាយការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះដែរលោកស្រីរស់សុភិបបានលើកមូលហេតុដែលធ្វើឲ្យស្ត្រីមានចំនួនតិចនៅក្នុងប្រព័ន្ធយុត្តិធម៌កម្ពុជាដូចនេះថាវាពាក់ព័ន្ធនឹងរឿងការអប់រំដែរឥឡូវនេះយើងមើលឃើញថាការអប់រំចុះឈ្មោះចូលរៀនសម្រាប់ថ្នាក់ដំបូងហ្នឹងពីបឋមទៅហ្នឹងឃើញចំនួនស្មើគ្នារបស់កុមារានិងកុមារីក៏ប៉ុន្តែការរៀនឡើងកាន់តែខ្ពស់ចំនួនស្ត្រីហ្នឹងថយចុះអញ្ចឹងការថយចុះកាន់តែខ្ពស់តទៅទៀតហ្នឹងការថយចុះហ្នឹងហើយដែលធ្វើឲ្យស្ត្រីហ្នឹងអាចទទួលបាននៅការអប់រំដូចជាខាងច្បាប់ខាងអីដូចបុរសកាន់តែមានចំនួនកាន់តែតិចទៅណាអញ្ចឹងអាហ្នឹងដែរធ្វើឲ្យគាត់ប្រឈមហើយមូលហេតុដែលធ្វើឲ្យគាត់កាន់តែតិចហ្នឹងគឺវាអាចមកពីមូលហេតុច្រើនដែរកត្តាខ្លះដោយសារថាការដែលស្ត្រីជាទូទៅគឺបានតែស្ត្រីដែលនៅដែលមានគេហៅថាជីវភាពល្អប្រសើរមាតាបិតាគាត់ឧបត្ថម្ភឲ្យរៀនបន្តខ្ពស់អីចឹងប៉ុន្តែភាគច្រើនស្ត្រីប្រជាពលរដ្ឋគាត់រស់នៅក្រោមបន្ទាត់នៃភាពក្រីក្រហ្នឹងច្រើនហើយអញ្ចឹងទៅធ្វើឲ្យមាតាបិតាមិនអាចឧបត្ថម្ភឲ្យកូនរៀនបានខ្ពស់ទេហើយបើមករៀនដល់ភ្នំពេញទៀតរដ្ឋតែប្រឈមសម្រាប់ស្ត្រីដែលនៅតាមខេត្តឬជនបទឬក៏តំបន់ដាច់ស្រយាលអញ្ចឹងធ្វើឲ្យគាត់ហ្នឹងជ្រុះតាមផ្លូវលោកស្រីរស់សុភិបបន្តថាទី2យើងមើលឃើញថាស្ត្រីជាប់ពាក់ព័ន្ធជាមួយនឹងអារម្មណ៍របស់ម្ដាយដែលគាត់ជីវភាពក្រីក្រគាត់ជាពាក់លុយគេអីចឹងអញ្ចឹងកូនស្រីគឺឃើញមានចំនួនច្រើននៅក្នុងរោងចក្រហើយគាត់អាចឈានទៅដល់ចំណាក់ស្រុកទៅដល់ស្រុកគេទៀតគឺឃើញចំនួនស្ត្រីច្រើនហើយបើយើងមើលទៅចំនួនស្ត្រីច្រើនយើងថាស្ត្រីមានការងារធ្វើហើយមានប្រាក់ខែការពិតចំនួនស្ត្រីច្រើននេះគឺជាអ្នកដែលធ្វើការត្រឹមតែកម្លាំងពលកម្មទេមិនបានប្រើប្រាស់នៅចំណេះដឹងរបស់ខ្លួនទេអញ្ចឹងធ្វើឲ្យស្ត្រីហ្នឹងនៅតែជាប់ពាក់ព័ន្ធនឹងរឿងអាការអនុវត្តទៅលើសិទ្ធិរបស់គាត់ឬក៏គាត់ស្ថិតនៅក្រោមអាការគ្រប់គ្រងដែលគ្មានការសម្រេចចិត្តណដែលហើយចំនួនតិចនៅរោងចក្រ
យើងឃើញថាចំនួនស្ត្រីច្រើនប៉ុន្តែបុរសតិចហើយបុរសដែលចំនួនតិចនោះគាត់ធ្វើជាមេការជាអ្នកគ្រប់គ្រងអីជាដើមអញ្ចឹងធ្វើឲ្យស្ត្រីហ្នឹងនៅតែជួបប្រទះនៅអំពើហិង្សាដដែលហើយគាត់អត់មានតួនាទីក្នុងការសម្រេចចិត្តនៅក្នុងសង្គមអញ្ចឹងណាចំណែកលោកស្រីឆនសុគន្ធាដែលជាប្រធានផ្នែកស្ត្រីនិងកុមាររបស់សមាគមការពារសិទ្ធិមនុស្សអាត60វិញយល់ថាការប្រកបការងារនៅក្នុងវិស័យយុត្តិធម៌គឺមានការប្រឈមច្រើនដែលនេះធ្វើឲ្យស្ត្រីមានការរុញរាមិនចង់ធ្វើការនៅក្នុងវិស័យនេះខ្ញុំយល់ថាចំពោះបញ្ហាស្ត្រីនៅតែជាឧបសគ្គហើយមានកត្តារាំងស្ទះជាច្រើនដែលធ្វើឲ្យពួកគាត់អត់ចង់ចូលរួមនៅក្នុងវិស័យច្បាប់ជាពិសេសខាងប្រព័ន្ធតុលាការដូចជាមេធាវីចៅក្រមព្រះញាឬក៏កលាមជីហ្នឹងគឺគាត់អត់ចង់ចូលឯគាត់គិតថាការងារហ្នឹងគឺជាការប្រឈមសំបីតែខ្ញុំខ្លួនឯងក៏ខ្ញុំគិតថាវាជាការទៅប្រឈមណាពួកអីត្រូវទៅចូលរួមនៅក្នុងការកាត់ក្តីត្រូវចុះទៅតំបន់ឆ្ងាយឆ្ងាយត្រូវប្រមូលព័ត៌មានត្រូវសហការជាមួយអ្នកពាក់ព័ន្ធជាច្រើនហើយជួបប្រទះនៅរឿងបញ្ហាដែលធ្វើឲ្យគាត់មានការលំបាកហើយម្យ៉ាងទៀតនៅក្នុងសង្គមយើងឃើញថាមិនសូវមានមិនទាន់មានការលើកចិត្តលើកទឹកចិត្តឲ្យបានទូលំទូលាយចំពោះស្ត្រីចូលរួមនៅក្នុងវិស័យច្បាប់នឹងនៅឡើយទេលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌កម្ពុជាបានទទួលស្គាល់ថាចំនួនស្ត្រីនៅក្នុងប្រព័ន្ធយុត្តិធម៌កម្ពុជាគឺពិតជាមានចំនួនតិចបើប្រៀបធៀបនឹងបរិយាកាសក៏ប៉ុន្តែលោកក៏បានអះអាងដែរថាចំនួនស្ត្រីនៅក្នុងប្រព័ន្ធយុត្តិធម៌គឺមានការកើនឡើងបើប្រៀបធៀបនឹងការពីពេលកន្លងមកឥឡូវបើយើងនិយាយពីចំនួនវិញបើយើងប្រៀបធៀបមួយបរិយាកាសគឺមានចំនួនតិចជាងបរិយាកាសអាហ្នឹងវាមិនមែនតែក្នុងប្រព័ន្ធយុត្តិធម៌ទេវាជាទូទៅហើយតែតងការងាររិកាណាការងារអនុវត្តច្បាប់ឬការងារនយោបាយហ្នឹងវាជាបរិបទសង្គមនិងវប្បធម៌របស់យើងតាំងពីដើមមកក៏តែគាត់បើយើងនិយាយជាទូទៅជាប្រសិទ្ធទៅមានការកើនឡើងណាបើប្រៀបធៀបពី4 10ឆ្នាំមុនហ្នឹងគឺយើងឃើញថាស្ត្រីឥឡូវគឺគាត់ចូលរួមក្នុងការងារនយោបាយក៏ច្រើនការងាររិកាហ្នឹងក៏ច្រើនដែរហើយជាក់ស្ដែងចំនួនស្ត្រីដែលធ្វើការក្នុងវិស័យច្បាប់និងយុត្តិធម៌ដែលជាចក្រមដែលជាព្រះញ្ញាដែលជាកលាបញ្ជីក៏ដូចជាមេធាវីហ្នឹងគឺយើងសង្កេតឃើញថាមានការកើនឡើងច្រើនណាប៉ុន្តែទោះយ៉ាងណាគឺមិនទាន់អាចប្រៀបធៀបស្មើនឹងចំនួនបរិសុទ្ធបានឡើយទេអាហ្នឹងដោយសារតែកត្តាសង្គមកត្តាវប្បធម៌ណាកត្តាអប់រំការទទួលបាននៃការអប់រំហ្នឹងវាមិនមានកម្រិតឡើយសម្រាប់បងប្អូនយើងជាស្រីអញ្ចឹងបើនិយាយទូទៅគឺមានការកើនឡើងក៏ប៉ុន្តែការកើនឡើងនេះក៏មិនទាន់តាមតម្រូវការដែលយើងចង់បានហើយក៏មិនទាន់អាចប្រៀបធៀបបានស្មើទៅនឹងចំនួនយានាក៏ដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលបានបង្ហាញពីចំនួនស្ត្រីមានចំនួនតិចតួចនៅក្នុងប្រព័ន្ធយុត្តិធម៌នេះបានអះអាងថាវិសមភាពបែបនេះមានផលប៉ះពាល់យ៉ាងខ្លាំងលើជនជាប់ចោទជនរងគ្រោះនិងសាស័យជាស្ត្រីនិងធ្វើឲ្យមានបរិយាកាសអាប់អួរដល់ជនរងគ្រោះពីការរំលោភបំពានឬជនរងគ្រោះពីហិង្សាផ្លូវភេទដែលជាញឹកញាប់ត្រូវបានទទួលក្នុងការបាក់ស្បាត់ឬការស្ដីបន្ទោសម្ដងទៀតលោកស្រីរស់សុភីបក៏យល់ឃើញស្រដៀងគ្នានេះដែរវាប៉ះពាល់ដល់ស្ត្រីដែលគាត់ជួបប្រទះរឿងអំពើហិង្សាហ្នឹងគាត់ពិបាកនឹងស្វែងរកសេវាដើម្បីជួយគាត់ណាគាត់ពិបាកនឹងទៅរកបុរសគាត់ពិបាកនឹងគាត់មិនមានសេចក្តីក្លាហានគ្រប់គ្រាន់ដើម្បីប្រាប់រឿងទឹករបស់គាត់ទៅបុរសហើយអញ្ចឹងធ្វើឲ្យគាត់ហ្នឹងមិនបានប្រើប្រាស់សេវាហ្នឹងទេហើយដែលធ្វើឲ្យគាត់ហ្នឹងមិនអាចទាមទារបាននៅភាពយុត្តិធម៌បើមិនជាគាត់មានស្ត្រីខ្លះគាត់ទៅរោមែនក៏ប៉ុន្តែការឆ្លើយតបមកវិញគឺធ្វើឲ្យគាត់មានការលំបាកអាម៉ាស់គាត់ថាបានដោយសារការយល់ដឹងឬក៏បុរសហ្នឹងគាត់អត់បានយល់ឬក៏គាត់មិនសូវទៅយល់ជ្រុតជ្រាបអំពីតម្រូវការរបស់ស្ត្រីហើយកាលណាមានបុរសនៅក្នុងសាលាការអីអញ្ចឹងធ្វើឲ្យស្ត្រីហ្នឹងគាត់ពិបាកក្នុងការទៅរកគាត់ដើម្បីឲ្យគាត់ជួយរកយុត្តិធម៌គាត់ចំណែកលោកត្រីឆុនសុគន្ធាវិញខ្ញុំគិតថាវាមានការបាត់បង់ប្រយោជន៍សម្រាប់អតិថិជនឬក៏ជនរងគ្រោះដែលជាស្ត្រីយើងលោកឧទាហរណ៍ដូចជារឿងរំលោភរឿងអីកើតឡើងអញ្ចឹងពេលខ្លះជនរងគ្រោះគាត់ចង់ជួបជាមួយនឹងចៅក្រមព្រះញាឬក៏មេធាវីដែលជាស្ត្រីគ្នាឯងងាយស្រួលនៅក្នុងការគាត់បង្ហាញនៅព័ត៌មានពិតពួកឯងវាពាក់ព័ន្ធជាមួយនឹងរឿងកេរខ្មាស់ណាអញ្ចឹងក្មេងៗឬក៏ស្ត្រីដែលជាជនរងគ្រោះហ្នឹងគាត់ត្រូវការជួបមានតែស្ត្រីគ្នាឯងទេដែលដឹងអំពីសោកតក់ស្ត្រីគ្នាឯងហើយនឹងដឹងបញ្ហាស្ត្រីគ្នាឯងពេលខ្លះគាត់ឃើញមេធាវីដែលជាបរិសុទ្ធ
អញ្ចឹងចូលទៅជួបសម្ភាសគាត់ពាក់ព័ន្ធនឹងរឿងបញ្ហាការរំលោភសិទ្ធិសន្តិវៈហ្នឹងវាជាការលំបាកមួយណាសម្រាប់ពួកគាត់ឬក៏បញ្ហានៃការជួញដូរភេទអីជាដើមអញ្ចឹងពិបាកនៅក្នុងការគាត់លើកអំពីបញ្ហារបស់គាត់ប្រាប់ទៅមេធាវីឬក៏ចៅក្រមព្រះញ្ញាដែលជាបុរសដូច្នេះហើយលោកស្រីឈនសុគន្ធាយល់ថាការមានស្ត្រីធ្វើការច្រើននៅក្នុងវិស័យយុត្តិធម៌គឺជារឿងចាំបាច់សម្រាប់លោកស្រីឈនសុគន្ធាដដែលទាំងគ្រួសារនិងសង្គមត្រូវតែមានការចូលរួមលើកទឹកចិត្តនិងជំរុញដល់ស្ត្រីដើម្បីឲ្យគាត់មានភាពក្លាហានក្នុងការចូលបម្រើការងារនៅក្នុងវិស័យយុត្តិធម៌ដោយបរិះដែរលោកស្រីឈនសុគន្ធាទី1ត្រូវតែលើកទឹកចិត្តដល់ក្មេងស្រីគេចាប់ផ្ដើមចេញពីសង្គមគ្រួសាររហូតទៅដល់សង្គមជាតិអញ្ចឹងសង្គមគ្រួសារឪពុកម្ដាយគាត់មានតួនាទីសំខាន់ណាស់នៅក្នុងការបញ្ចូលនៅក្នុងការណែនាំកូនដើម្បីចូលរួមនៅក្នុងវិស័យច្បាប់ហើយរួមសំនឹងសង្គមបានថាមានការលើកទឹកចិត្តអំពីសង្គមហើយធ្វើម៉េចឲ្យស្ត្រីហ្នឹងគាត់ចូលថាការងារហ្នឹងគឺជាការងារដែលគាត់ស្រឡាញ់គាត់ត្រូវតែមានទឹកចិត្តពេញលេញនៅក្នុងការចូលរួមនៅក្នុងការងារហ្នឹងកុំឲ្យពេលដែលគាត់ចូលរួមនៅក្នុងវិស័យហ្នឹងគាត់មានអារម្មណ៍ថានៅពេលដែលចូលទៅមានបរិយាកាសច្រើនហើយស្ត្រីភាគរយពេកធ្វើឲ្យមានការរើសអើងប្រឆាំងនឹងគាត់ដែលជាស្ត្រីផងដែរមានសកម្មភាពខ្លះនៅពេលដែលស្ត្រីចូលរួមនៅក្នុងការងារហ្នឹងអាចមានការរើសអើងពីសំណាក់បរិះដែរអញ្ចឹងបញ្ហាសំខាន់បំផុតគឺផ្ដើមចេញតាំងពីសង្គមគ្រួសាររហូតមកដល់សង្គមជាតិកុំឲ្យមានការរើសអើងប្រឆាំងនឹងស្ត្រីត្រូវមានការលើកទឹកចិត្តអំពីការងារដែលស្ត្រីអាចធ្វើបានបរិះក៏អាចធ្វើបានអញ្ចឹងវាត្រូវតែមានភាពស្មើគ្នាទាំងបរិះទាំងស្ត្រីចំណែកលោកស្រីរស់សុភាពវិញយើងជំរុញឲ្យគាត់បានដរាបណាយើងផ្ដល់ឱកាសឲ្យគាត់ដូចជារដ្ឋាភិបាលលោកឥឡូវនេះអាណត្តិនេះខ្ញុំចង់សំណូមពរឲ្យរដ្ឋាភិបាលគិតគូរអំពីធ្វើបែកឲ្យស្ត្រីដែលនៅឆ្ងាយនៅជនបទដែលមិនមានឱកាសក្នុងការរៀនសូត្រហ្នឹងគួរតែបង្កលក្ខណៈឬក៏បង្កើតជាមូលនិធិអីដើម្បីជួយដល់និស្សិតក្រីក្រដែលគាត់ពូកែហើយគាត់អាចមានឱកាសផ្ដល់ឱកាសឲ្យគាត់មករៀននៅភ្នំពេញបានអាហ្នឹងមួយណាសម្រាប់ផ្ដល់ឱកាសនៅទី2ក៏រដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់ក្នុងការធ្វើការដើម្បីបំបាត់ការរើសអើងនៅក្នុងនោះគឺធ្វើការជាមួយបរិះឲ្យបានច្រើនដើម្បីកុំឲ្យស្ត្រីចូលមកពីឆ្ងាយពីផ្ទះពីអីហើយជួបពិបាកទៅលើការមើលងាយទៅលើគាត់ទៅមើលងាយទៅលើផ្លូវភេទរបស់គាត់អីជាដើមគឺអាហ្នឹងគឺជួបប្រទេសច្រើនណាស់ដែលធ្វើឲ្យមាតាបិតាឬក៏កូនស្រីហ្នឹងមិនសូវមានមកទីក្រុងចំពោះបញ្ហានេះលោកចិនម៉ាលីបានគូបញ្ជាក់ថាកន្លងមកក្រសួងយុត្តិធម៌ក៏តែងតែបានផ្សព្វផ្សាយជំរុញលើកទឹកចិត្តឲ្យស្ត្រីចូលរួមក្នុងវិស័យយុត្តិធម៌នេះជាបន្តបន្តផងដែរបាទតាមលោកចិនម៉ាលីននៅពេលនេះមាននិស្សិតស្រីជាច្រើនអ្នកបានចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងវិស័យយុត្តិធម៌នេះទីទៅគឺតាមរយៈការផ្សព្វផ្សាយពីវិជ្ជាជីវៈច្បាប់នឹងយុត្តិធម៌របស់យើងដែលយើងធ្វើជាមួយនឹងបងប្អូនជានិស្សិតនៅតាមសាកលវិទ្យាល័យហ្នឹងដើម្បីគាត់យល់ថាតើវិស័យយុត្តិធម៌ហ្នឹងមានស្អីខ្លះវិជ្ជាជីវៈដែលគាត់អាចធ្វើបាននៅក្នុងវិស័យយុត្តិធម៌ហ្នឹងហើយវាមានអត្ថប្រយោជន៍សម្រាប់គាត់របៀបម៉េចហើយវាអត្ថប្រយោជន៍សម្រាប់សង្គមជាតិទាំងមូលរបៀបម៉េចហើយយើងតែងតែលើកទឹកចិត្តឲ្យបងប្អូនស្រីយើងចូលរួមក្នុងវិស័យនេះឲ្យបានច្រើនណាជាទូទៅបើយើងមានស្រីច្រើនវាហាក់ដូចជាមានការថាសមាជិកសង្គមជាតំណាងពីព្រោះគាត់ទូនទីក្នុងការផ្តល់សេវាណាអញ្ចឹងទេគណៈផ្តល់សេវាអាចស្ត្រីនឹងគាត់យល់ពីស្ថានភាពស្ត្រីជាងបរិសុទ្ធអញ្ចឹងទេបើវាមានសមាជិកនោះការផ្តល់សេវានឹងភាពជាតំណាងហ្នឹងក៏វាមានភាពប្រសើរជាងនឹងដែរក៏តែតាមរយៈសិក្ខាសាលាសប្បាយរបស់យើងនេះពេលកន្លងមកតាមជាមួយបងប្អូននិស្សិតនៅតាមសាកលវិទ្យាល័យហ្នឹងយើងឃើញថាចំនួននិស្សិតនៅតាមសាកលវិទ្យាល័យដែលជាស្ត្រីមានការកើនឡើងហើយចំនួននិស្សិតជាស្ត្រីចាប់អារម្មណ៍នៅក្នុងវិស័យយុត្តិធម៌នេះក៏មានការកើនឡើងដែរបាទព័ត៌មានកម្ពុជាព័ត៌មានតំបន់និងអន្តរជាតិបទវិភាគបទសម្ភាសនិងបទយោការភូមិសាស្ត្រនយោបាយសុខភាពនិងអនាម័យរៀនភាសាបារាំងប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំងអន្តរជាតិ RFI រៀនភាសាបារាំងកម្មវិធីរៀនភាសាបារាំងនៅថ្ងៃនេះមុំពិសីសូមបន្តដំណើរកំសាន្តជាមួយកញ្ញាអាដានៅក្នុងសួនឧទ្យានដ៏ធំនិងពិសេសបំផុតក្នុងទីក្រុងប៉ារីសគឺឧទ្យានពុតឈូមុង
នៅក្នុងទីក្រុងប៉ារីមានសួនច្បារសាធារណៈនិងសួនឧទ្យានធំធំជាច្រើនដែលប្រកបដោយវាលស្មៅមានផ្កាចម្រុះពណ៌ទៅតាមរដូវកាលនិងដើមឈើត្រឈឹងត្រឈៃមនុស្សម្នាមិនថាចាស់ឬក្មេងតែនាំគ្នាមកដើរលំហែលេងមានអ្នកខ្លះមករត់ហាត់ប្រាណអ្នកខ្លះមកអង្គុយអានសៀវភៅហើយអ្នកខ្លះមកជាក្រុមជាមួយមិត្តភ័ក្តិយកចំណីចំណុកមកបរិភោគជុំគ្នាក៏មានផងដែរដូច្នេះសូមរីករាយតាមដានស្ដាប់ជាមួយមុំពិសីដើម្បីស្វែងយល់ពាក្យបច្ចីភាសាបារាំងមួយចំនួននិងឆ្លៀតឱកាសយល់ដឹងពីទីក្រុងប៉ារីឲ្យបានកាន់តែច្រើនផងដែរ Parlez-vous Paris? On est pour Paris. Parlez-vous Paris? Parlez-vous Paris? Bonjour, je m'appelle Ada, je suis russe, je viens de Moscou. Je me promène beaucoup dans ce parc du Butte-Chaumont que j'adore et je voudrais savoir l'histoire de ce parc, je voudrais savoir les lieux insolites qu'il faut absolument visiter. ជំរាបសួរពេលនេះខ្ញុំកំពុងតែនៅជាមួយអាដានៅក្នុងសួនវិចិត្រមួយឈ្មោះ Butte-Chaumont ពួកយើងអមដំណើរដោយលោកស្រីក្លូតវ៉ានីដែលជាអ្នកមើលការខុសត្រូវសួននេះគាត់នឹងជួយរៀបរាប់ប្រាប់យើងអំពីប្រវត្តិខ្លះៗរបស់សួនវិចិត្រមួយនេះ Donc là, ce que je vous propose, c'est d'utiliser le chemin là, qui va monter petit à petit jusqu'au-dessus de la grotte et qui permet d'atteindre l'île en passant sur le pont voûté. Pour y aller, puis quand Claude, elle est venue dans l'un de leurs rooms pnom au-dessus de la grotte. Bon, toi, Mathieu, je suis long spin le pont dans mes yeux de la prasade tôt une canne le. Ada, dis-moi, est-ce qu'à Moscou vous avez ce genre de parc? Je crois que non. À Moscou, c'est comme le bois de Boulogne. Ou bien c'est comme un jardin du Luxembourg qui est beaucoup plus classique, mais pas ce parc-ci, parce que c'est un parc vraiment très spécial, très spécifique. Ada, prapthan de Krom Moscou, wat min sun utien de biep nite. Chika pet men hai, sun baip ni min nete ti nite, plu vichy sun utien dai ban sang song tam baip romantik ro biep barang, dai min do chi rung phnom, tak chru, prasad ai chi dam. Alors ce chemin est très joli, il est bordé d'un côté par la rivière et pour permettre aux gens de pouvoir circuler dans le parc en toute sécurité, d'abord c'était des barrières en bois qui étaient utilisées pour éviter la chute parce que là on est déjà à 20 mètres au-dessus du sol et ensuite c'est une création qui est faite en béton. Ce qu'il faut savoir c'est qu'à l'époque parfois c'était même peint. នៅក្នុងសួននេះសត្វតែសពនិមិត្តទាំងអស់ទុំបីតែរបងខាំងគេធ្វើដូចឈើអញ្ចឹងតែតាមពិតជាស៊ីម៉ង់តា Donc petit à petit nous arrivons vers l'île. ឥឡូវនេះយើងបានឡើងមកដល់ខាងលើកំពូលកោះដែលមានកូនប្រាសាទតូចច្រឡឹងគួរឲ្យស្រឡាញ់មែនតើអូយមើលចុះពីលើនេះទៅទិដ្ឋភាពស្អាតមែនតើ Le temple apparaît au-dessus des arbustes. Ce temple est une copie du temple de la Sibylle.Qui était au parc de Tivoli à côté de Rome. Prasad ni ke sang da yo kumru tam prasad Sibylle nei ti krong Rome. La copie du temple permet d'avoir une pensée sur le temps qui passe et sur l'histoire. Ne sang su ni ke mien kamnat chong ai pe da yeung ma da kamsan nei ti ni tveu ao yeung aich bandat arom rumlek pi anusavariya datka robos yeung mneak mneak leu temps qui passe.អូនអ្នកធ្វើសួនតាយើងចាំទៅសួរគាត់មើលចង់ដឹងថាអ្នកមកលេងនៅសួននេះគេមកធ្វើអ្វីខ្លះ Bonjour. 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 Vous êtes jardinier ici? Oui. Quel est le coin le plus romantique du parc? On va dire le temple de Sibylle, c'est le plus haut du parc donc on va dire sur le temple. Peut-être pour la vue ou pour la solitude mais je pense pas parce qu'il y a quand même beaucoup de monde qui monte aussi donc. គាត់ប្រាប់ថាកន្លែងដែលរ៉ូម៉ង់ទិកជាងគេនៅក្នុងសួននេះគឺប្រាសាទ Sibylleគាត់ថាគូសំសាគេភិកច្រើនចូលចិត្តណាត់គ្នាឡើងទៅលេងលើនោះណា Est-ce que vous pouvez me décrire une journée typique pour ce parc? Qui arrive en premier, qui arrive après? Je pense que c'est les personnes qui font du jogging, ils sont là dès l'ouverture. Après bon bah c'est les écoles aussi qui viennent faire leur sport. On voit la population qui change en fonction de l'heure de la journée, les personnes qui passent pour aller au travail. Puis les personnes qui promènent leurs chiens aussi. Comme c'est un des parcs qui est autorisé aux chiens, donc il y a beaucoup de personnes qui viennent promener leurs chiens dans le parc.គាត់ថាពេលព្រឹកភិកច្រើនសម្បូរអ្នកដែលគេមកហាត់ប្រាណនិងក្មេងៗសិស្សសាលា Les écoliers ដែលមកហាត់កីឡាហើយនៅអ្នកដំណើរដែលឆ្លងកាត់តាមទីនេះទៅធ្វើការEn toute saison, on voit nos habitués, les retraités qui viennent prendre l'air dans la journée. Avec les aires de jeu, bon, c'est les parents et les nourrices avec les enfants qui viennent dans les aires de jeu sur le parc. Et puis, bon, l'été, il y a énormément de touristes, mais dès les premiers rayons de soleil, oui, il y a tous les gens qui viennent pique-niquer sur les pelouses, passer la soirée sur le parc. Dans le pays de Ngaïving, c'est un bon menu tchach-tchach de Tchouni Vot, les retraités.
និងអ្នកមើលកូនឲ្យគេលេងនូរីសដែលនាំក្មេងៗមកលេងនៅទីនេះដល់ពេលល្ងាចភិកច្រើនមនុស្សគេមកធ្វើពិកនិចជាក្រុមជាក្រុមជាមួយមិត្តភ័ក្តិក្រុមគ្រួសាររបស់គេចំណែកអាដាវិញចូលចិត្តមកដើរលំហែលេងដើម្បីស្រូបយកខ្យល់អាកាសបរិសុទ្ធEt aussi, c'est un parc vraiment très musical, très romantique. Et je peux imaginer, par exemple, dans ma tête, la musique romantique correspond vraiment à ce type de paysage. Tu jouerais quoi, par exemple, ici ? Moi, je jouerais, par exemple, quelques pièces de Liszt, peut-être, de Chopin.អដាប្រាប់ថាបើសិនជាគាត់បានលេងព្យ៉ាណូនៅទីនេះបានគាត់នឹងលេងតាមបទនិពន្ធរបស់ Chopin និង Liszt ព្រោះថាទំនុកបែបបទវាស័ក្តិសមទៅតាមទិដ្ឋភាពរ៉ូម៉ង់ទិករបស់សួនឧទាននេះណា Claude Grenet, merci beaucoup pour toutes ces précisions. Merci beaucoup. Je suis content de pouvoir vous avoir permis de découvrir ce parc, vous qui l'avez déjà. Au revoir. Au revoir. Au revoir.ការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFE នៅក្នុងគេហទំព័រ www.khmae.ofi.fo ឬជាភាសាបារាំង www.khmae.rfi.fr លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងជិតឈានដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នាងខ្ញុំសូមសង្ខេបជូនព័ត៌មានសំខាន់សំខាន់ឡើងវិញគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជូបនៅព្រឹកថ្ងៃសៅរ៍នេះបានប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នដោយបង្ហាញថាគណបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតជាង 4,880,000 សម្លេងនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នេះតួលេខនេះគឺមានចំនួនច្រើនជាងលទ្ធផលក្រៅផ្លូវការដែលប្រកាសឡើងដោយបកកណ្ដាលអំណាចដែលថាមានសម្លេងឆ្នោតជាង 4,870,000 សម្លេងតកតងនឹងការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតនៅថ្ងៃនេះដែរលោកសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាឲ្យសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ពង្រឹងសន្តិសុខនិងសណ្ដាប់ធ្នាប់ឲ្យបានល្អប្រសើរលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានអះអាងថាស្ថានភាពសន្តិសុខនៅថ្ងៃប្រកាសលទ្ធផលបណ្ដោះអាសន្ននេះមានភាពស្ងប់ស្ងាត់ជាធម្មតាមិនមានអ្វីគួរឲ្យកត់សម្គាល់ឡើយគណៈបកផ្នែកជប់ក្រកាលពីថ្ងៃម្សិលមិញបានធ្វើសន្និសីទសារព័ត៌មានប្រកាសថាខ្លួនមិនទទួលស្គាល់លទ្ធផលបោះឆ្នោតជាតិអាណត្តិទី6និងស្នើឲ្យមានការបោះឆ្នោតឡើងវិញប្រធានគណៈបកផ្នែកជប់ក្រលោកក្រវ៉ាញ់ដារ៉ុនបានប្រកាសតាមរយៈបណ្ដាញអ៊ីនធឺណិតពីសហរដ្ឋអាមេរិកមកថាគណៈបកលោកមិនទទួលស្គាល់លទ្ធផលបោះឆ្នោតកាលពីថ្ងៃទី29កក្កដាកន្លងទៅទីមិនទទួលស្គាល់ដោយសារមិនមានភាពប្រក្រតីនិងដំណាភាពគួរជំរាបជូនថាគណៈបកផ្នែកជប់ក្រជាគណៈបកទី3ហើយដែលបានប្រកាសបដិសេធមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនិងសូមឲ្យមានការបោះឆ្នោតឡើងវិញបន្ទាប់ពីគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនិងគណៈបករស្មីខេមរាតាមគម្រោងក្រមប្រឹក្សាធម្មនុញ្ញនឹងបើកសវនាការជំនុំជម្រះលើសំណុំរឿងពលរដ្ឋ3នាក់រស់នៅក្នុងខេត្តបាត់ដំបងតាក់ទងយុទ្ធនាការមរៀមដៃស្អាតនៅថ្ងៃទី15ខែសីហាការជំនុំជម្រះធ្វើឡើងបន្ទាប់ពីក្រមប្រឹក្សាជំនុំជម្រះរបស់កោះជបកាលពីថ្ងៃពុធទី8សីហាសម្រាប់លើកលែងការចោទប្រកាន់លើសកម្មជនបកប្រឆាំង2នាក់ក្នុងចំណោម5នាក់ដែលតម្រូវឲ្យបង់ថ្លៃផាកពិន័យក្នុងម្នាក់10រៀលរៀលតាក់ទងយុទ្ធនាការមរៀមដៃស្អាតងាកចេញពីការបោះឆ្នោតយើងមកចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងបញ្ហាអាកាសធាតុវិញរដ្ឋបាលខេត្តក្រចេះបានជួបដំណឹងពីការផ្អាកចរាចរណ៍បណ្ដោះអាសន្នសម្រាប់រថយន្តធុនធំផ្ទុកទំនិញលើសពី10តោនដែលធ្វើដំណើរឆ្លងកាត់តាមកំណត់ផ្លូវជាតិលេខ73ស្រុកឆ្លងខេត្តក្រចេះក្នុងអំឡុងពេលទឹកជំនន់ចាប់ពីថ្ងៃនេះតទៅនេះបើតាមសេចក្តីជួបដំណឹងរបស់រដ្ឋបាលខេត្តក្រចេះចុះថ្ងៃទី11ខែសីហានេះរដ្ឋបាលខេត្តក្រចេះបានបញ្ជាក់ថាដោយសារកម្ពស់ទឹកទន្លេមេគង្គបានជន់ឡើងខ្ពស់ជាបន្តបន្ទាប់ឈានដល់កម្រិតប្រកាសអាសន្ននិងផ្លូវជាតិលេខ73ឆ្លងក្រចេះស្ថានភាពទឹកជំនន់បានឡើងព្រាបទ្រង់ផ្លូវអាចបណ្ដាលឲ្យស្រុតផ្លូវស្រុតចិញ្ចាមក្បាលស្ពាននិងលូទៅតាំងផ្លូវដូច្នេះរថយន្តធុនធំទាំងអស់ត្រូវផ្អាកធ្វើចរាចរឆ្លងកាត់ជាបណ្ដោះអាសន្នលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណលោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់នៅពេលនេះនាងខ្ញុំសောពិសីនិងសហការីនៃវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមជម្រាប